ជំនួសបងប្អូនអរគ្នាហ្នឹងឯងសូមឆ្លើយយកសំណួរដែលថាតើប្រឡងវគ្គសាវេបញ្ចប់កម្រិត5ដើម្បីយកពិន្ទុ25សម្រាប់ដូវីសា E9 ទៅ E7 និងបងប្អូនដែលប្រឡងចូលជាតិកូរ៉េឬក៏ប្រឡងយកយ៉ងជូវីសា F5 ណាតើគេប្រឡងពីអីខ្លះអញ្ចឹងអរគ្នាអញ្ចឹងវគ្គសាវេក្នុងប្រូក្រាមកម្រិត5ហ្នឹងសម្រាប់បងប្អូន E9 ទៅ E7 អាហ្នឹងបាន25ពិន្ទុហើយសម្រាប់បងប្អូនកាន់ F6 ដូវទៅ F5 អាហ្នឹងគេយ៉ងជូយុងហ្នឹងក៏យើងប្រឡងកម្រិត5ហ្នឹងតែរៀន70ម៉ោងហើយបើសិនជាមានបងប្អូនដែលប្រឡងចូលជាតិក្រៅ Q5 យកហ្នឹងគឺបងប្អូនរៀន100ម៉ោងអញ្ចឹងមានរៀន70ម៉ោងថែម30ម៉ោងទៀតអញ្ចឹងណាហើយមានបងប្អូនច្រើនសួរថាគេប្រឡងពីអ្វីខ្លះអញ្ចឹងនេះចំពោះការប្រឡងដើម្បីចូលជាតិនិយាយថាប្រឡងចូលជាតិឬក៏ប្រឡងប្រចាំកម្រិត5ហ្នឹងគឺគេនឹងប្រឡងអំពីសាវឯសង្គមកូរ៉េអំពីវប្បធម៌នយោបាយសេដ្ឋកិច្ចប្រវត្តិសាស្ត្រច្បាប់នឹងតំបន់ភូមិសាស្ត្ររបស់កូរ៉េអញ្ចឹងអាទាំងអស់ហ្នឹងឲ្យបងប្អូនត្រូវយល់ដឹងដើម្បីយើងទៅប្រឡងជាលំហាត់សំណួរជាពិសេសបងប្អូនចូលជំនាញគឺនៅពេលដែលសម្ភាសគេនឹងសម្ភាសរបស់បងប្អូនអញ្ចឹងណាអញ្ចឹងហើយសម្រាប់បងប្អូនដែលចង់ដូវវីសា E9-7គឺត្រូវរៀនវគ្គនេះចប់បានបាន25ពិន្ទុសម្រាប់ដូវវីសាហើយបងប្អូនដែលកាន់ F6 បងប្អូនដែលចង់ចូលជំនាញកូរ៉េគឺត្រូវរៀនចប់វគ្គនេះអាហ្នឹងយើងបានវិញ្ញាបនបត្រដើម្បីដាក់យកជំនាញកូរ៉េតោះដល់នេះឲ្យសម្ភាសក៏ចេញមេរៀនទាំងអស់ហ្នឹងដែរអញ្ចឹងបានខ្ញុំបានបង្កើតសៀវភៅមួយរៀបរៀងសៀវភៅមួយដែលបញ្យល់ពីមេរៀនទាំងអស់ហ្នឹងអញ្ចឹងនេះគឺជាសភៅពាក្យនឹងមានសង្ខេបសម្រាប់ប្រឡងចូលជាតិសម្រាប់បងប្អូនដែលចង់ប្រឡងចូលជាតិកូរ៉េហើយនឹងបងប្អូនប្រឡងប្រចាំកម្រិត5ដើម្បីដូវវីសា E9 ទៅ E7 ពពោះវគ្គនេះយើងបាន25ពិន្ទុសម្រាប់បងប្អូនដូវវីសា E7 និងបងប្អូនចូលជាតិកូរ៉េគឺយើងប្រឡងវគ្គហ្នឹងឯងក្នុងសភៅនេះមានមេរៀនអំពីសង្គមវប្បធម៌នយោបាយសេដ្ឋកិច្ចច្បាប់វត្តសានិងតំបន់យុទ្ធតំបន់ភូមិសាស្ត្ររបស់កូរ៉េផងដែរអញ្ចឹងនៅពេលបងប្អូនចេះមេរៀនទាំងអស់ហ្នឹងហើយងាយស្រួលក្នុងការសម្ភាសឬជាការធ្វើលំហាត់ផងដែរតើដល់អរនេះថែមពីនោះសៀវភៅនេះក៏មានមេរៀនអំពីណាមបុកធុងអ៊ីលមានន័យថាអំពីការបង្រួមរួមកូរ៉េជើងនិងកូរ៉េត្បូងអញ្ចឹងមេរៀនសង្ខេបទាំងអស់ហ្នឹងនឹងជួយបងប្អូនងាយស្រួលក្នុងការប្រឡងលើសពីនោះសម្រាប់បងប្អូនដែលអត់ចង់ប្រឡងតាមវគ្គសាវាក្នុងប្រូក្រាមនេះគាត់ចង់ទៅសម្ភាសយកសញ្ជាតិតែម្ដងក៏មានមេរៀនសំណួរវិញ្ញាសាសម្ភាសសម្រាប់បងប្អូនផងដែរក្នុងនេះមានការសម្ភាសជាច្រើនតាក់ទងនឹងសង្គមកូរ៉េវប្បធម៌នយោបាយសេដ្ឋកិច្ចការរស់នៅប្រចាំថ្ងៃអញ្ចឹងមេរៀនទាំងអស់ហ្នឹងគឺជួយបងប្អូនទាំងអស់ទាំងការប្រឡងបញ្ចប់វគ្គសាវាក្នុងប្រូក្រាមដើម្បីចូលជំនាញការទៅសិភានដើម្បីយកជំនាញគឺមានក្នុងនឹងហើយបងប្អូនP9 ទៅ E7 អាហ្នឹងយើងយក25ទុកសម្រាប់ដូវវីសាគឺសិភានហ្នឹងអាចជួយបានតើតោះនេះលើពីនេះយើងក៏មានលំហាត់ដាក់ដើម្បីបងប្អូនរៀនអនុវត្តធ្វើឲ្យស្គាល់ពីវិញ្ញាសាទាំងអស់នោះផងដែរតើតោះនេះអញ្ចឹងសម្រាប់បងប្អូនដែលប្រឡងបញ្ចប់វគ្គកម្រិត5សាវាក្នុងប្រូក្រាមដើម្បីប្រឡងចូលជាតិកូរ៉េហើយសម្រាប់បងប្អូនដែលកាន់ E9 ចង់ដូវទៅ E7 ហើយចង់បានពិន្ទុ25សម្រាប់ដូវវីសា E7 នោះបងប្អូនអាចយកសិភានេះសិក្សាបានមួយទៀតសិភានេះក៏មានពាក្យផងដែរពាក្យសម្រាប់បងប្អូនកំពុងសិក្សាកម្រិត5 Hanguk Save Ihe Kipun និង Hanguk Save Ihe Simwa យើងមានដកស្រង់ពាក្យលំបាកលំបាកក្នុងសិភៅទាំងអស់នោះយកមកដាក់បកប្រែខ្មែរឲ្យបងប្អូនផងដែរដើម្បីបងប្អូនងាយស្រួលយល់ងាយស្រួលសិក្សាអញ្ចឹងសិភៅនេះវាបំពេញជាមួយនឹងសិភៅវេយ្យាករណ៍ពាក្យនឹងវេយ្យាករណ៍ណាអញ្ចឹងសិភៅពាក្យនឹងវេយ្យាករណ៍យើងមានមេរៀនពាក្យដល់កម្រិត4ដកស្រង់ពីសិភៅ6ក្បាលហើយនឹងមានវេយ្យាករណ៍គ្រប់ប្រភេទអញ្ចឹងសិភៅ1ជួយផ្នែកពាក្យនឹងវេយ្យាករណ៍សិភៅ1ទៀតជួយផ្នែកមេរៀនសង្ខេបកម្រិត5សម្រាប់ប្រឡងចូលជាតិវិញ្ញាសាសម្រាប់ចូលប្រឡងចូលជាតិនិងមេរៀនពាក្យកម្រិត5កម្រិត6យ៉ាងហោចណាស់ថាកម្រិត6ពពោះស៊ីមផាហើយនឹងគីពូនអ្នកទាំងនេះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសៀវភៅទាំងពីរនេះយកទៅសិក្សាឈោសុំឆាត់មកខាងផេកខាងខ្ញុំនឹងរៀបចំជូនសៀវភៅពីរហ្នឹងបើសិនជាបងប្អូនយកទាំងពីរខាងខ្ញុំមានបញ្ចុះតម្លៃជូនផងដែរតើអ្នកនេះហើយមួយទៀតជាឱកាសល្អផងដែរ
ខ្ញុំក៏មានបើកបរៀនជាវីដេអូសម្រាប់បងប្អូនចង់សិក្សាវីដេអូបន្ថែមសម្រាប់សុភៅពាក្យនិងមេរៀនសង្ខេបប្រឡងចូលជាតិនេះគឺខ្ញុំនឹងធ្វើជាវីដេអូបញ្ចូលបន្ថែមពីសុភៅហ្នឹងប៉ុន្តែតម្រូវបងប្អូនបងតម្លៃសិក្សាអញ្ចឹងណាប៉ុន្តែបងតម្លៃសិក្សាបងប្អូនមានសុភៅហើយបងតម្លៃសិក្សាគឺបងតា 50% ទេអញ្ចឹងបងប្អូនដែលចង់បានសុភៅហើយចង់បានវីដេអូមេរៀនគឺអាចចូលឈ្មោះផងដែរយើងនឹងសិក្សានៅសប្តាហ៍ក្រោយចាប់ដើមដាក់មេរៀនវីដេអូជូនបងប្អូនហើយការសិក្សាបែបនេះបងប្អូនអាចមើលស្វែងផងអាចរៀនជាវីដេអូផងតើអ្នកគ្នាអញ្ចឹងមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលត្រូវការសូមឆាតមកកាន់ page K-Green School នៅមួយទៀតបងប្អូនទាំងគ្នាបងប្អូនបានដឹងហើយពីរាជរបស់ខ្ញុំបាននាំបដិញ្ញមកផលិតផលដុកទ័រធីរ៉ាលោកចែកជូនបងប្អូនក្នុងប្រទេសកូរ៉េដែលមានបញ្ញាស្បែកមុខមុនជុំអាចរលកទួលមែនទេអ្នកគ្នាឥឡូវនេះផលិតផលដុកទ័រធីរ៉ាបានចេញលេថ្មីសម្រាប់បងប្អូនក្នុងប្រទេសកូរ៉េយើងប្រើប្រាស់ក៏ដូចជានៅស្រុកខ្មែរលេនេះសម្រាប់បងប្អូនដែលបៃសកាស្ងួតមែនទេស្បែកស្ងួតកទួលរមាស់ក្រហមអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់បានដែរសារឥឡូវនេះផលិតដើម្បីបងប្អូនខ្មែរយើងហើយជាពិសេសយើងនៅកូរ៉េអញ្ចឹងបែកសកាស្បែកតែខ្ញុំក៏លាបដែរទីមួយយើងលាបទៅស្បែកយើងមានសំណើមទន់ជាងមុនហើយបើសិនជាបងប្អូនដែលធ្វើការខាងកសិកម្មឬក៏សកម្មមានក្តៅល្មោះហើយអញ្ចឹងលេនេះវាជួយការពារកម្ដៅថ្ងៃតើអ្នកទាំងអស់គ្នាអញ្ចឹងប្រហែលបងប្អូនមានបញ្ហាស្បែកលាបលេលាបខ្លួនអញ្ចឹងយកទៅប្រើប្រាស់បានដោយសារវាជាផលិតផលកូរ៉េ 100% ហើយផលិតសម្រាប់បងប្អូនខ្មែរយើងហើយមួយទៀតដូចខ្ញុំជម្រាបចឹងខ្ញុំក៏លាបដែរវាធំក្លិននាងក្អូបស្រាលអញ្ចឹងបើលេខ្លះលេខលាបទៅឈួលអានឹងខ្ញុំក៏ជិះលាបដែរព្រោះយើងជាបរោះផងអញ្ចឹងលេនេះលាបបានទាំងបរោះទាំងនារីហើយលាបទៅវាឆាប់ចូលស្បែកហើយមានរំថាទុនអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនអាចសាកយកទៅប្រើបានហើយបើសិនជាបងប្អូនត្រូវការអាចដាក់ទៅជាមួយសុភៅតែម្ដងអានឹងខាងខ្ញុំមានបញ្ចុះតម្លៃជូនបន្តែផងដែរព្រោះយើងផ្ញើទៅជាមួយគ្នាតើបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសុភៅប្រឡងចូលជាតិសុភៅពាក្យវេយ្យាករណ៍រៀនប្រឡងចូលជាតិនិងលេលាបខ្លួនដែលទៅនឹងចេញនេះព្រោះឥឡូវខែតិចអីអញ្ចឹងបើសិនជាបងប្អូនអត់លាបលេទេបៃសកាមែនទីមួយទីពីរយើងថែរក្សាស្បែកយើងខ្លះកាន់តែល្អអញ្ចឹងទាំងលេលាបខ្លួនអូលេលាបមុខក៏មានដែរអញ្ចឹងបងប្អូនមានស្បែកមុខចង់ថែរក្សាស្បែកមុខអាចកំងទៅម៉ាស៊ីនតែម្ដងតើអ្នកនាងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសេវាកម្មទាំងអស់ហ្នឹងសូមឆាតមកពេកខាងខ្ញុំនឹងរៀបចំជូនប្រឹក្សាជូនឲ្យភារកិច្ចរបស់ខ្ញុំក៏គាត់នៅក្នុងនេះដើម្បីតបជូនបងប្អូនទាំងបញ្ហាស្បែកមុខទាំងលេលាបខ្លួនគឺគាត់នឹងប្រឹក្សាជូនតើអ្នកនាងហើយខ្ញុំក៏នឹងនៅប្រឹក្សាជូនផងដែរសម្រាប់បងប្អូនដែលចង់បានសុភៅអូខេអញ្ចឹងអរគុណសង្ឃឹមថាបងប្អូនឆាតមកហើយខ្ញុំនឹងប្រឹក្សាជូនជាទីគាប់ចិត្តអរគុណ